ខ្ញុំនឹងនាំអ្នកមកមើលជាមួយនឹងការញ៉ាំនេះគឺបុកល្ហុងពេលម្នាស់មកញ៉ាំបុកល្ហុងណែណែខ្ញុំបុកល្ហុងប៉ាតេបាទមានបុកល្ហុងមានបុកប៉ាតេនឹងលេខងារបាទមានរំចុកហើយនេះគឺសាច់កាប់ពេលម្នាស់មកសាច់កាប់ចំណងណាមកពេលម្នាស់ចំណងណាពេលម្នាស់ណែហើយយើងក៏មានណែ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 ទឹកហុកពេលម្នាស់ណែទឹកហុកបាទអូហើយយើងទៅផ្ទាប់របស់យើងគឺមានច្រើនមែនតើបាទឥឡូវតោះមកញ៉ាំជាមួយបាត់អស់គ្នាណែញ៉ាំដាក់ពូកាមួយស
Okay, okay, hello. Hello, you must do a side cap, son, man. Nah. Just a pop, man. Man, you get it, man. Nah, man. Đặc biệt cùng một năm mà là dọa.